យើងដឹងហើយថាថ្ងៃនេះជាថ្ងៃសកលមិនមែនជាថ្ងៃសម្រាប់តែប្រទេសកម្ពុជាមួយទេមិនមែនថ្ងៃសម្រាប់តែគណៈបកនយោបាយណាមួយទេហើយក៏មិនមែនថ្ងៃសម្រាប់តែភាគីណាមួយដែរជាថ្ងៃរបស់មនុស្សលោកក្នុងសកលលោកទាំងមូលដែលគេច្បាប់នេះត្រូវគោរពសិទ្ធិរបស់មនុស្សដែលជាសេចក្តីថ្លៃថ្នូររបស់មនុស្សខ្ញុំបានធ្វើកិច្ចការនេះជា20ឆ្នាំហើយពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សក្រោយពីរបបបល្ល័ង្កសាសក្រោយពីសង្គ្រាមស៊ីវិលសង្គ្រាមឈ្លានពានពីបរទេសមកលើប្រទេសកម្ពុជាយើងដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងរងទុក្ខវេទនាផ្លូវផ្សារយ៉ាងសាហាវគុកខោយ៉ាងធ្ងន់ធ្ងរមកហើយខ្ញុំចាប់ផ្ដើមមកចូលធ្វើនយោបាយនេះដោយផ្ដើមពីគំនិតរបស់ខ្ញុំថាបើសិនណាប្រទេសកម្ពុជាមិនមានការធានាការគោរពសិទ្ធិមនុស្សទេមិនឲ្យតម្លៃទៅមនុស្សទាំងអស់គ្នាទេយើងមិនអាចដោះស្រាយបញ្ហាអ្វីបានទាំងអស់ព្រោះហេតុផលទាំងឡាយដែលធ្វើឲ្យប្រទេសជាតិយើងខ្ទេចខ្ទាំឲ្យប្រជាពលរដ្ឋយើងវេទនាគឺមូលហេតុអំចំបងជាងគេគឺការរំលោភសិទ្ធិមនុស្សការរំលោភសិទ្ធិមនុស្សនេះកើតឡើងដោយសារការមិនឲ្យតម្លៃទៅលើមនុស្សជួនកាលអ្នកខ្លះគេឲ្យគេទុកមនុស្សនោះដូចសត្វចឹងចង់វាយស្មោលម៉ានក៏បានចង់ចាប់ម៉ោម៉ានក៏បានចង់ជេរស្មោលម៉ានក៏បានចង់អេកស្មោលម៉ានក៏បានចឹងហើយជឿទៅអស់គ្នាចង់ស្ដារចង់លើកកម្ពស់តម្លៃសិទ្ធិមនុស្សតម្លៃសិទ្ធិមនុស្សនេះគឺជាតម្លៃរបស់មនុស្សជាសកលមានឲ្យគោលបំណងផងចឹងបានចាប់គ្នាភ្លាមខ្ញុំសូមរំលឹកថាក្រោយការបោះឆ្នោតឆ្នាំ1993នៅពេលដែលខ្ញុំបានជាប់ជាតំណាងរាស្ត្រខ្ញុំនៅជាមួយគណៈបកប្រជាធិបតេយ្យសេរីនិយមពុទ្ធសាសនាលោកតាសឹងសានលោកតាសឹងសានសួរថាខ្ញុំចង់បានអីចង់ធ្វើអីខ្ញុំថាខ្ញុំចង់តែធ្វើរឿងសិទ្ធិមនុស្សនេះហើយដល់ពេលដែលធ្វើជជែកគ្នាពីរឿងរៀបចំរដ្ឋធម្មនុញ្ញថ្មីឆ្នាំ1993រដ្ឋធម្មនុញ្ញថ្មីនេះនៅក្នុងសភាខ្ញុំជាអ្នកលើកឡើងដើម្បីទាមទារឲ្យដាក់លើចំពុកទី3ស្តីពីសិទ្ធិមនុស្សចំណុចទាំងអស់នោះខ្ញុំបានទាមទារច្រើនហើយយើងបានទាមទារបានល្អបានចំណុចល្អច្រើនណាស់នៅចំពុកទី3ស្តីពីសិទ្ធិស្តីពីសិទ្ធិមនុស្សយើងមើលទៅរដ្ឋធម្មនុញ្ញយើងមានហើយតែមាននៅការគោរពសិទ្ធិមនុស្សតែមាននៅកាតព្វកិច្ចកណ្ដីកិច្ចរបស់ពលរដ្ឋគឺរដ្ឋធម្មនុញ្ញខ្មែរឆ្នាំ1993ចំពុកទី3គឺល្អมันមានទោសប្រហារជីវិតណាបើឲ្យមានសិទ្ធិធ្វើបាតកម្មកតកម្មដោយសន្តិវិធីបើឲ្យមានសេរីភាពសំដែងមតិមានសិទ្ធិនយោបាយសិទ្ធិសេដ្ឋកិច្ចសិទ្ធិសង្គមសិទ្ធិវប្បធម៌ទាំងអស់មានទាំងអស់ចែកយ៉ាងលម្អិតច្បាស់លាស់ហើយលើកពីនេះទៅទៀតប្រជាណាចក្រកម្ពុជារបស់យើងបានផ្ដល់សច្ចាប័នទៅលើអនុសញ្ញាកតិកាសញ្ញាអន្តរជាតិជាច្រើនស្ដីពីសិទ្ធិមនុស្សទាំងពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចវប្បធម៌សិទ្ធិកុមារសិទ្ធិជនពិការខ្លួនសិទ្ធិស្ត្រីតោះគឺយើងមានឧបករណ៍ច្បាប់ផ្នែកសិទ្ធិមនុស្សទីនេះឲ្យអស់អញ្ចឹងកម្ពុជានៅសល់តែការអនុវត្តទេនៅសល់តែការអនុវត្តទេហើយតាមទស្សនៈរបស់ខ្ញុំគឺសិទ្ធិដែលចាំបាច់ជាងគេដែលសំខាន់ជាងគេតើផ្ដោតមុនគេគឺសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយបើសិនជាប្រជាពលរដ្ឋគ្មានសិទ្ធិទេហើយសិទ្ធិនយោបាយមិនមានការបើកទូលាយទេការបោះជំហានទៅរកសិទ្ធិសេដ្ឋកិច្ចសិទ្ធិសង្គមកិច្ចសិទ្ធិវប្បធម៌ក៏មិនទៅជាបានផ្លែផ្កាប្រមាណសម្រាប់ផលប្រយោជន៍ជាតិនិងផលប្រយោជន៍ប្រជាពលរដ្ឋដែរស្អីទៅហៅសិទ្ធិនយោបាយសិទ្ធិនយោបាយតាមទស្សនៈរបស់ខ្ញុំគឺការបើកទូលាយឲ្យប្រជាពលរដ្ឋឲ្យពលរដ្ឋអាចចូលរួមក្នុងការធ្វើសេចក្តីសម្រេចចិត្តចំពោះវាសនាអនាគតប្រទេសជាតិជាពិសេសសម្រេចចិត្តជ្រើសរើសអ្នកដឹកនាំដោយសេរីដោយតម្លាភាពដោយត្រឹមត្រូវដោយយុត្តិធម៌កាលណាពលរដ្ឋមានសិទ្ធិ
ធ្វើការសម្រេចចិត្តរឿងអ្នកដឹកនាំដោយសេរីដោយក្រុមត្រូវដោយយុត្តិធម៌ហើយប្រជាពលរដ្ឋនឹងហើយគឺជាអ្នកសម្រេចចិត្តចំអល់ទិសដៅនយោបាយឲ្យប្រទេសនឹងដើរទៅណាដើររបៀបម៉េចទាំងគ្រប់វិស័យទាំងអស់ហើយបើសិនអ្នកដឹកនាំណាដែលប្រជាពលរដ្ឋបានរឿងហើយនោះបើខុសទៅទិសដៅដែលប្រជាពលរដ្ឋចង់បានប្រជាពលរដ្ឋនឹងប្រើប្រាស់សិទ្ធិនយោបាយរបស់ខ្លួននឹងដើម្បីឲ្យមានការផ្លាស់ប្ដូរនេះជាសិទ្ធិសកលហើយដែលជាសិទ្ធិសំខាន់ណាសិទ្ធិនយោបាយជាសិទ្ធិសំខាន់អញ្ចឹងដើម្បីឲ្យប្រជាពលរដ្ឋឈានទៅអាចធ្វើសេចក្តីសម្រេចចិត្តខាងនយោបាយសម្រេចចិត្តជ្រើសរើសអ្នកដឹកនាំសម្រេចចិត្តកំណត់វាសនារបស់ខ្លួនតាមរយៈគោលនយោបាយរបស់រដ្ឋាភិបាលបោះជាបានតើតើប្រជាពលរដ្ឋនឹងដំបូងបំផុតខ្លួនឯងនឹងត្រូវយល់ពីសិទ្ធិនោះតើស្គាល់ទៅបោះស្គាល់អត់យល់ពីសិទ្ធិទេនៅតែខ្លាចអត់ហ៊ានធ្វើសេចក្តីសម្រេចចិត្តទេអត់ហ៊ានបញ្ចេញសិទ្ធិទេអានោះក៏អត់បានដល់គោលដៅដែរអញ្ចឹងខ្ញុំសូមយកឱកាសនេះសូមឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ស្វែងយល់ពីសិទ្ធិរបស់ខ្លួនហើយប្រើប្រាស់សិទ្ធិរបស់ខ្លួនសេរីភាពរបស់ខ្លួនខ្ញុំនិយាយចំណុចនេះបងប្អូនអើថាអត់ក៏ប្រើមិនក៏ប្រើហើយវាមានបញ្ហាជាបញ្ហាចូលទៅពួកខ្លួនបាទប៉ុន្តែខ្ញុំសូមបញ្ជាក់ថាសេរីភាពគ្មានអ្នកណាដាក់ជើងពានយកមកឲ្យយើងទេបើអត់មានអ្នកណាគេដាក់ជើងពានយកមកប្រទេសបងបងណាចិត្តទៅការការទៀមទាការទៀមទាមិនមែនតែរឿងសិទ្ធិនយោបាយទេសិទ្ធិសង្គមសិទ្ធិសេដ្ឋកិច្ចយើងមើលប្រទេសគេបើជាប្រទេសគេទទួលបានសិទ្ធិណាចរណាស់ខាងសង្គមបកាយដូចជាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធកម្មករអ្នកបម្រើសេវានានាគេទាសិទ្ធិគេទទួលបានផ្នែកសិទ្ធិសង្គមបកាយប្រាក់រត្រែងឲ្យសមរម្យពេលគេឈប់ការងារទៅពេលគេឈឺស្កាត់ត្រូវមានលុយទៅនេះឲ្យជួយក្រុមហ៊ុនបណ្ដាការក្រុមហ៊ុនក្រុមហ៊ុនទៅទទួលធ្វើការរត់រត់ទៅទទួលក្រុមគ្រួសារឆ្លងទន្លេតែតោះនេះសិទ្ធិជាសិទ្ធិដែលយើងត្រូវទទួលបានពីតាមរយៈសេវាសាធារណៈប៉ុន្តែសិទ្ធិទាំងអស់នេះដែលយើងទារបានវាអាស្រ័យទៅលើគោលនយោបាយជាតិហើយគោលនយោបាយជាតិវាអាស្រ័យទៅលើណាអាស្រ័យទៅលើអ្នកដឹកនាំតែអ្នកដឹកនាំនឹងគាត់គិតពីរឿងគោលនយោបាយជាតិលើវិស័យសង្គមកិច្ចណាឲ្យកម្មករមានប្រាក់ខែប៉ុណ្ណាឲ្យកម្មកតបានទទួលលុយក្រៅបណ្ណាពេលឈឺស្កាត់ពេលអីជួនកាលឥឡូវនេះបច្ចុប្បន្ននេះគឺយើងអាចយកពីរឿងបញ្ហាប្រាក់បៀវត្សកម្មកតជួនកាលខ្ញុំឃើញអ្នកខ្លះគេប្រៀបថាប្រាក់បៀវត្សកម្មកតប្រទេសយើងវាដូចខ្ពស់ជាងប្រទេសខ្លះហើយមិនគួរទាតទៀតអ្នកខ្លះគេថាប៉ុន្តែគេអត់បានបង្ហាញថាមានប្រទេសតិចតួចទេដែលប្រាក់ទាបជាងប្រទេសយើងប៉ុន្តែប្រាក់ខែទៀតធានប្រទេសយើងមែនប៉ុន្តែគេឲ្យប្រាក់សង្គមមកកាច់ទៅកម្មករហ្នឹងគេធានាការព្យាបាលជំងឺឲ្យគ្រួសារគាត់គេធានាលុយចូលវិវត្តឲ្យគាត់គេធានាអីច្រើនណាបាទអានេះហើយជាអ្វីមួយដែលខ្ញុំចង់ឲ្យយើងទាំងអស់គ្នាគិតគូរពីរឿងសិទ្ធិនេះសំខាន់ណាស់ខ្ញុំបានគិតពីរឿងបញ្ហាសិទ្ធិនេះសំខាន់ហើយសិទ្ធិនយោបាយសំខាន់ហើយសំខាន់ជាងគេគឺថាប្រជាពលរដ្ឋត្រូវយល់ហើយស្គាល់ពីសិទ្ធិរបស់ខ្លួនហើយហ៊ានប្រើប្រាស់សិទ្ធិរបស់ខ្លួនហើយដើម្បីឲ្យប្រជាពលរដ្ឋយល់ស្គាល់ហើយហ៊ានប្រើប្រាស់សិទ្ធិរបស់ខ្លួនក៏បងប្អូនយើងបានទទួលការបណ្ដុះបណ្ដាលការអប់រំឲ្យយល់អំពីសិទ្ធិចាំមកខ្ញុំចំណាយពេលជិត20ឆ្នាំដើម្បីបើធ្វើវេទិកាសាធារណៈនេះដែលខ្ញុំបានបដូចបដាលធ្វើនៅទូទាំងប្រទេសហើយមានការចូលរួមពីប្រជាពលរដ្ឋយ៉ាងច្រើននេះគឺដើម្បីឲ្យប្រជាពលរដ្ឋបានយើងដល់ពិសេសរួមផងហើយបានចូលរួមជាមតិយោបល់ផងហើយនៃការធ្វើវេទិកាអរិយពេលជា10ឆ្នាំមកនេះហើយយើងឃើញលទ្ធផលចុងក្រោយនេះកាលមុនរបស់ឆ្នាំ2018នេះឃើញប្រជាពលរដ្ឋចូលរួមយ៉ាងកក់ក្ដៅក្នុងនយោបាយអ្វីដែលជាក្តីសង្ឃឹមរបស់សហគមន៍អន្តរជាតិចំពោះកម្ពុជាដែលខ្ញុំបានជួបច្រើននេះគឺជាសង្ឃឹមទៅលើយុវជនកម្ពុជាយើងនេះចូលរួមនយោបាយច្រើនណាស់នេះជាក្តីសង្ឃឹមបើសិនយុវជនសម្រាប់លោកសំងំស្ងៀមអត់បានចូលនយោបាយអានោះថាជាអសង្ឃឹមមែនប៉ុន្តែដោយសារការចូលរួមរបស់យុវជន
ក្នុងដំណាក់កាលចុងក្រោយនេះរឿងនយោបាយនេះនេះហើយជាក្តីសង្ឃឹមតែមិនអាចចរន្តណាអ្នកណាមកទប់បានទេកាលណាចូលរួមពីយុវជនហើយបាទចិត្តសិទ្ធិនៃការចូលរួមជាគ្រឹះនៃសិទ្ធិនយោបាយជាគ្រឹះនៃសិទ្ធិពលរដ្ឋហើយសិទ្ធិនយោបាយនេះហើយជាគ្រឹះនៃការអភិវឌ្ឍប្រទេសជាតិមួយដែលបានផលប្រយោជន៍មកជាតិនិងប្រជាពលរដ្ឋទាំងអស់គ្នាខ្ញុំបានប្រឹងប្រែងជាង10ឆ្នាំរងឧបសគ្គច្រើនបងប្អូនជាបាយដល់ធ្វើវិធានការជួនកាលមានឆាឆៅជួនកាលមានដបងជួនកាលមានទៀងកៅអីវាយអីគ្រប់យ៉ាងទាំងអស់មករួមរួមចំប៉ុន្តែយកខ្ញុំបានធ្វើបានប៉ុន្តែរហូតដល់មានជាប់គុកខ្ញុំជាប់គុកនៅចុងខែដោយសារថ្ងៃដល់គ្រូនឹងជាប់គុកខ្ញុំជាជូនពីវាសិទ្ធិរួមដល់គ្រូយើងបានធ្វើនៅស្តាអូឡាំពិកកាលនេះអង្គការក្រៅរដ្ឋាភិបាលច្រើនប៉ុន្តែក្រោយអំពីជាប់គុកទៅខ្ញុំនឹងតែបង្កើនលើសកម្មភាពសិទ្ធិមនុស្សថែមទៀតទោះខ្ញុំគិតថាសំខាន់មកបងគិតថាជីវិតខ្ញុំម្នាក់អត់ស្មើនឹងតម្លៃសិទ្ធិមនុស្សទេបងប្អូនអត់ស្មើផ្នែកមួយតូចនៃតម្លៃសិទ្ធិមនុស្សទេចឹងហើយបាទខ្ញុំត្រូវតែតស៊ូដើម្បីសិទ្ធិមនុស្សហើយតទៀតលទ្ធផលដែលយើងធ្វើអ្នកខ្លះមើលឃើញថាវាមិនបានទេអ្នកខ្លះថាធ្វើបានតាមពិតវាបានខ្លះហើយបងប្អូនដូចជាក្រោយពីចាប់ខ្ញុំដាក់គុក2005ហើយ2006បានដោះលែងខែ1ហ្នឹងបន្ទាប់មកខ្ញុំក៏បានធ្វើធម្មយាត្រាមួយពីភ្នំពេញទៅភ្នំអត្តរាឧដុង្គរយៈពេល3ថ្ងៃពេលធម្មយាត្រាហ្នឹងគឺយើងទៀមទាឲ្យតម្លាក់ចោលនៅទូបរហាកេនេះជាទូព្រំមិនទាន់ពីដើមឡើយក្នុងច្បាប់ខ្មែរកាលណាបរហាកេចូលបោះព្រំមិនទាន់ចាត់តពុកបាទឡើយក្រោយពីយើងធ្វើធម្មយាត្រា2016ហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសពីនោះថាសូមឲ្យសភានឹងលុបចោលនៅទូបរហាកេនឹងជាទូព្រំមិនទាន់អញ្ចឹងច្បាប់យើងឥឡូវនេះបរាគេអត់មានទោសព្រំទាន់ទេគ្រាន់តែផាកវិន័យតែប៉ុណ្ណោះទេបាទនេះជាអ្វីមួយដែលយើងធ្វើបានបន្ទាប់មកទៀតយើងបានតស៊ូដើម្បីទាមទារសិទ្ធិថៃខ្ញុំអរគុណណាស់ដល់អង្គការក្រៅរដ្ឋាភិបាលសង្គមស៊ីវិលដែលធ្វើការយ៉ាងខ្លាំងក្លាលើវិស័យសិទ្ធិមនុស្សនេះហើយបានជួយយ៉ាងច្រើនដល់ប្រជាពលរដ្ឋយើងដែលមានបញ្ហានៅតាមជនបទមានបញ្ហាតាមផ្លូវច្បាប់រមេតិវីរអីជួយដល់បងប្អូននេះគឺបើគ្មានអង្គការសង្គមស៊ីវិលទេបងប្អូនប្រជាពលរដ្ឋខ្មែររងាខ្លាំងណាស់បើឥឡូវនេះបងប្អូនឲ្យតែពេលណាដែលមានបញ្ហាអីម្ដងម្ដងស្រែកហៅរហើយរកអង្គការអត់ហុកលីកាដូអង្គការនេះអង្គការនោះអង្គការសហជីពសិទ្ធិមនុស្សបាទដូច្នេះហើយយើងសូមសំអអរគុណក៏មានប្រជាពលរដ្ឋចំពោះអង្គការក្រៅរដ្ឋាភិបាលជាតិអន្តរជាតិបាទដូច្នេះយើងធ្វើបានមកដល់បណ្ដាបានវាអត់ត្រង់គ្រប់ទេបងប្អូនវាអត់ត្រង់គ្រប់ទេដូចខ្ញុំជំរាបជូនអញ្ចឹងច្បាប់មានហើយបើការអនុវត្តបញ្ហាហើយការអនុវត្តមួយនោះដែលសំខាន់នៅប្រទេសគេបានធ្វើជោគជ័យឬបញ្ហាការពារសិទ្ធិមនុស្សនោះអាចឡងគុំគំបានលើកមិនទេគណៈកម្មការសិទ្ធិមនុស្សឯករាជ្យរបស់ជាតិត្រូវមានហើយខ្ញុំទៀមទាតាំងពីឆ្នាំ2002ទៅបាទទៀមទាឲ្យមានគណៈកម្មការសិទ្ធិមនុស្សឯករាជ្យជាតិអញ្ចឹងបានពេលនេះខ្ញុំដឹកនាំជាចលនាមួយគេហៅថាក្រមការងារដើម្បីសិទ្ធិមនុស្សជាតិហើយខ្ញុំក៏ចូលជាគណៈខ្ញុំជាប្រធានក្រមការងារហ្នឹងហើយខ្ញុំក៏ចូលរួមជាសមាជិកអចិន្ត្រៃយ៍របស់ក្រមការងារសិទ្ធិមនុស្សអាស៊ានដែលមានប្រទេសតបណាយើងខ្ញុំបានធ្វើការកិច្ចការនឹងច្រើនហើយឥឡូវនេះអាស៊ានគេមានលក្ខន្តិកៈគេមានបទបញ្ញត្តិស្តីពីសិទ្ធិមនុស្សអាស៊ានហើយប៉ុន្តែគណៈបកអសន្តិសុខនៃប្រទេសកម្ពុជាយើងនេះគឺយើងមានក្នុងរដ្ឋធម្មនុញ្ញដែរដោយលោកអាដាមគូក៏មានប្រសាសន៍អញ្ចឹងមានគណៈកម្មការសិទ្ធិមនុស្សសព្រតសភាព្រឹទ្ធសភារបស់រដ្ឋាភិបាលប៉ុនជាតិនេះអត់ទាន់មានប៉ុន្តែតាមខ្ញុំដឹងពេលដែលខ្ញុំបើកសិក្ខាសាលាម្ដងនោះអន្តរជាតិនោះរដ្ឋាភិបាលក៏បានប្រកាសឲ្យថាគ្រប់គ្រងឲ្យមានគណៈកម្មការសិទ្ធិមនុស្សជាតិប៉ុន្តែជាច្រើនឆ្នាំហើយយើងអត់ទាន់ចេញរួចអញ្ចឹងយើងខ្ញុំក្នុងនាមដៃគូ
ក្នុងការដឹកនាំប្រទេសមួយដែរគេខំថាយើងអត់ដឹកនាំណាយើងដឹកនាំហ្នឹងណាព្រោះយើងមានសម្លេងពីប្រជាពលរដ្ឋណាបាទយើងដឹកនាំបាទចាំបាទយើងនឹងទៀមទានៅតែបន្តទៀមទាហើយជជែកគ្នាចិត្តអត់អត់ទៀមទាចំហជជែកគ្នាយកទៅមកបាទដើម្បីសុំឲ្យបង្កើតនៅគណៈកម្មការជំនួយជាតិនឹងយើងយើងមានរបៀបវរៈយើងតទៅមុខទៀតធ្វើការជាមួយគ្នានេះមិនមែនធ្វើតែមកដោះទៅរឿងខ្លួនឯងអត់មានដោះទៅរឿងឈ្លោះគ្នាទេទៅរឿងដោះរឿងជាតិបាទខ្ញុំខ្ញុំយល់ថាពេលវេលានេះគណៈបកទាំងពីរគួរតែអង្គុយនិយាយគ្នាដោះស្រាយរឿងជាតិសំខាន់ខាងរឿងប្រជាប្រដ្ឋបាទសារជាតិដោះទៅរឿងខ្លួនឯងចឹងហើយបាទខ្ញុំសម្រាប់ចិត្តដើម្បីជួបជជែកគ្នាហើយការដោះម្ដងនេះខ្ញុំអត់ចង់ដោះបោះមួយជំហានទៅមុខថយពីជំហានថយក្រោយនេះកន្លងមកមួយជំហានទៅមុខស្រាប់ថយវិញដល់ពីរជំហានមែនដែរមកពីចិត្តនេះបាទចឹងយើងចង់ដោះមួយជំហានទៅមុខមួយជំហានទៅមុខទៀតទោះជំហានខ្លីក៏ដោយជំហានវែងក៏ដោយគឺសូមឲ្យបោះទៅមុខជានិច្ចកុំឲ្យថយក្រោយទៀតនេះជាអ្វីមួយដែលយើងត្រូវជជែកគ្នាត្រូវជជែកគ្នាតទៅទៀតហើយខ្ញុំនៅតែសង្ឃឹមថាយើងធ្វើបានយើងត្រូវតែបើចង់ផ្សះផ្សាជាតិត្រូវផ្សះផ្សាចិត្តសិនបើយើងអត់ផ្សះផ្សាចិត្តបានទេយើងនៅតែមានគំនុំគំគួនគ្នានៅតែចង់សងសឹកគ្នានៅតែចង់គម្រាមកំហែងគ្នាយើងអត់អាចផ្សះផ្សាជាតិបានទេបើយើងផ្សះផ្សាជាតិបានពេលណាណាការរីកចម្រើននៃប្រទេសជាតិកម្ពុជាយើងលឿនណាស់បងប្អូនស្រួលណាស់ស្រុកខ្មែរគឺលឿនមែនតើបាទខ្ញុំបានទៅទស្សនកិច្ចថ្មីថ្មីទៅប្រទេសជប៉ុនចាប់ជួបជាមួយអ្នកវិទ្យុទំធំធំរបស់ជប៉ុនជាក្រុមជាក្រុមសពិនិច្ចករឯងគេចាំមើលទៅប្រព័ន្ធដឹកនាំស្រុកយើងហ្នឹងទេឲ្យទៅប្រព័ន្ធនីតិរដ្ឋច្បាប់ត្រឹមត្រូវគោរពសិទ្ធិមនុស្សត្រឹមត្រូវគេអ្នករកស៊ីត្រឹមត្រូវគេមកធ្វើការត្រឹមត្រូវផលប្រយោជន៍បានមកជាតិយើងត្រឹមត្រូវវិញហើយបងប្អូនមិនមកពេលប៉ះហុងចាក់ដូចដូចទេមកធំធំទៅនោះបើមិនគេរកពន់លៀនចឹងរករយលៀនទៅនោះគេមកធំធំណាគេត្រៀមនឹងមកហើយហើយគេសង្ឃឹមថាគណៈបកសង្គមជាតិនឹងរៀបចំប្រព័ន្ធដឹកនាំប្រទេសមួយដែលជានីតិរដ្ឋទឹកប្រកបមានការគោរពសិទ្ធិមនុស្សមានការអនុវត្តច្បាប់ត្រឹមត្រូវស្មើភាពគ្នាចំពោះមុខច្បាប់អានេះខ្ញុំអត់តន់និយាយដល់ប្រទេសអឺរ៉ុបប្រទេសអាមេរិកផងដូច្នេះខ្ញុំហ៊ានទៅនិយាយថាឲ្យតែយើងសោះស្រួលគ្នាឈប់គម្រាមកំហែងគ្នាឈប់ធ្វើទុកបុកម្នេញគ្នាចាប់ដៃគ្នាកសាងប្រទេសជាមួយគ្នាបាជារាជខ្មែរអត់ក្រទៀតទេបងប្អូនអត់ក្រទេមកពួនលៀនអ្នកអ្នកវិទ្យុទុនសហគមន៍អឺរ៉ុបមកប្រមាណជប៉ុនមកប្រមាណអាមេរិកមកប្រមាណខ្ញុំមិនតន់គិតដល់ប្រទេសអាស៊ីជាតិទៀតផងតែប្រទេសប៉ុណ្ណឹងគឺខ្ញុំសំទានាបាទខ្ញុំទានាថាយើងនឹងធ្វើបានការងារបងប្អូននឹងមានបងប្អូនមានជាដាច់ខាតអត់ដល់រៃនៃការងារយើងមានចឹងហើយបានជាយើងគ្មានជំរឿនអីដើម្បីឲ្យមានការចូលរួមការចូលរួមតាមក្រុមសិទ្ធិនយោបាយនេះសំខាន់ណាស់ចឹងសូមអញ្ជើញដល់បងប្អូនចូលរួមហើយខ្ញុំនឹងស្មើដល់គូសន្តិនាថាការសន្តិនារបស់យើងនេះមិនមែនសន្តិនាតែពីរបាក់ទេសូមឲ្យបបទានាជាងណាបាទបបទានាជាងនេះឲ្យសង្គមស៊ីវិលចូលសន្តិនាផងពីព្រោះគេចំណែកនេះសង្គមដែរអានឹងបានជាផ្សះផ្សាចប់បើមិនផ្សះមិនបានទេអត់ទេឲ្យគណៈបកផ្សេងផ្សេងទាំងអស់គណៈបកទំបកាតូចទៅដែរមានរឿងអីចង់ជួបសម្រាប់ខ្ញុំបើកចំហឲ្យជួបទៅចង់ស្នើអីមកយើងទទួលជជែកគ្នាជួបគ្នាទាំងអស់អត់មានបាត់ថាទេនេះបាក់តូចនេះបាក់ថ្មីនេះបាក់ចាស់នេះបាក់អីទេសង្គមស៊ីវិលក៏ជួបបាក់ណាក៏ជួបដើម្បីជាតិទាំងអស់គ្នាយើងចង់គិតទៅពីគណៈបកគ្នាហើយពួកការចូលរួមអគីចូលរួមកាន់តែច្រើនអាកូនយោបាយដឹកនាំយើងកាន់តែរឹងមាំបើសិនណាជាការចូលរួមយើងបិទស្បៀតតែមួយក្រុមមួយប៉ាក់ឬមកតែពីរប៉ាក់អាការដឹកនាំរបស់យើងអាកូនយោបាយដែលយើងដាក់ទៅវារឹងមាំមានអ្នកបុកច្រើនបើបុកច្រើនគឺច្រើនវាជួបផ្លែហើយជួបផ្កាទៀតហើយវាអត់បានផលដល់ប្រជាពលរដ្ឋមែនទេបងប្អូនបាទចុះហើយនេះជាយោបាយមិនមួយដែលខ្ញុំសូមឲ្យប្រជាពលរដ្ឋមានក្តីសង្ឃឹមហើយយើងត្រូវបបទៅនេះក្នុងការសន្តិភាព
នឹងការជជែកគ្នាមិនមែនបុត្រធិបតែតែពីបាក់ប៉ុណ្ណឹងឯងការបើកឲ្យមានការចូលរួមមហាគឺជាសិទ្ធិពលរដ្ឋសិទ្ធិនយោបាយហើយធ្វើឲ្យមានភាពរឹងមាំនៅគោលនយោបាយដឹកនាំប្រទេសទៅអនាគតដូច្នេះទីនេះជាថ្ងៃនេះដោយសារដោយឥឡូវពូកំបានមានផ្សារវិញជាបានជួបជុំមានកិច្ចការច្រើនណាស់បាទកិច្ចការច្រើន2-3 ថ្ងៃអាទិត្យ2អាទិត្យនេះខ្ញុំមិនសូវជាបានសម្រាប់ផងព្រោះកិច្ចការច្រើនដើម្បីឈានបានទៅដល់ការដោះស្រាយមួយដែលរឹងមាំទៅយូរវែងយើងអត់ចាំដោះស្រាយគឺខ្ញុំជំនាញបោះមកជំនាញទៅមុខថយពីជំនាញដល់ក្រោយទេអាហ្នឹងអត់ស្រួលទេបងប្អូនបាទថាបោះទៅមុខទៅមុខបានតិចខាតិចបានច្រើនអាច្រើនបាទសំខាន់ណាស់ទៅធ្វើឲ្យខ្មែរមានជំនឿមានជឿទុកចិត្តគ្នាអាការអត់ជឿទុកចិត្តគ្នាណាហើយដែលធ្វើឲ្យប្រេះស្រាំអត់ចេះចប់អត់ចេះហើយហ្នឹងចឹងមានតែសិទ្ធិមនុស្សនេះហើយសិទ្ធិមនុស្សនេះហើយគឺជាស៊ីម៉ង់សម្រាប់ផ្សារជាប់នៅការគោរពរួមជាតិការផ្សះផ្សាជាតិដើម្បីខ្មែរថានេះឈានទៅរកការរីកចម្រើនអស់គ្នាជ័យយោជំនឿសិទ្ធិមនុស្សអន្តរជាតិទី67របស់គ្រូសូមអរគុណ